ស្អែកថាវាយវាទៅវាយវាទៅ ស្រ័យទៅវាយវាទៅវាយវាទៅដាក់យកដាក់យកហ្មង បាទ ឥឡូវគ្នាអនឯងតាណាបាត់អស់ហើយ ទៅផ្ទះអស់3នាក់នៅខ្ញុំតែ2នាក់ ហើយអាមិញអត់មានជីបុកអីចរាចរណ៍អីជីបុកគេជីបុកឯងអី អត់ដល់ខ្ញុំគេវាយខ្ញុំហើយខ្ញុំស្លន់ខ្ញុំក៏ជិះឆ្លងខ្នោអញ្ចឹងណាហើយខាងស្កូពីហ្នឹងគាត់មកពីខាងកើតហ្នឹងបើកលឿនហើយគាត់ថាកុំទាស់30ហើយបុកខ្ញុំមកចូលគោភ្លើង អូណៃស្លន់ទៅក៏ដេញមកមូម៉ូតូមកមុខមកបុកមកប៉ាងចូលកន្លែងហ្នឹងហ្មង បាទ ហើយអនឯងជិះប្រហែលអ្នកមិញប៉ាងចូលកន្លែងហ្នឹង ជិះ2នាក់បង បង បាទ ហើយចុះគ្នាអនឯងប្រហែលអ្នកទៅទៅណាអស់ហើយឥឡូវ 5នាក់ទៅផ្ទះ3នាក់ ទៅផ្ទះ3នាក់មានរឿងទៅផ្ទះចោលគ្នាបណ្ដោយ តែគាត់ជិះរត់ទៅមុនខ្ញុំហ្នឹង ជិះរត់ទៅមុនទៅ បាទ ទៅដល់ផ្ទះណៃអត់ឲ្យមកវិញទេ បាទចាខ្ញុំបុកគ្នាហើយខ្ញុំលើកម៉ូតូលើកអីហើយអស់ខ្ញុំឃើញម៉ូតូកិនបងខ្ញុំហើយម៉ូតូស្រូបពីរហ្នឹងក៏កិនខាងប្រពន្ធគាត់ហ្នឹងកិនកំផ្លូវហើយម្ចាំម៉ូតូស្រូបពីរហ្នឹងគាត់អត់មានលើកប្រពន្ធគាត់ទេខ្ញុំ ពេលពេលអាពួកវាពាត់ហ្នឹងវាមានអីនៅក្នុងដៃទេ មានមួកបង មានមួកសុវត្ថិភាព បាទមួក SVT SPC បាទពណ៌ស អាមួក steel ចំណាំពាក់ SPC ហ្នឹងឯង បាទបាទបាទពណ៌ស steel steel វាយគ្នាឲ្យតែឃើញវាយគ្នាដកមួក SPC វាយហ្មងឯង បាទវាពាត់ហ្នឹង5 4 4ម៉ូតូឯពាត់ខាងនេះមក3ម៉ូតូខាងនេះ1ម៉ូតូពាត់ដល់យើងកាក់ចេញតាណារួចឯង អូនឯងនៅលើស្ពាននេះ បាទវាពាត់យកមក វាពាត់យកហ្មង ហើយខ្ញុំពាត់តានេះហើយដើរទៅខាងទូរោវិញ អូជិះតាមផ្លូវហ្នឹងទៅនោះហ្មង បាទបាទ4ម៉ូតូ ឥឡូវហ្នឹងអារឿងដែលចរាចរណ៍វាផ្សេងអារឿងពាក់ព័ន្ធហង្សាហ្នឹងមិញហ្នឹងគេវាយយើងត្រូវខ្លះទេ ត្រូវស្មាបងខ្ញុំហើយ ត្រូវស្មា ត្រូវក្បាលខ្ញុំមួយមួកហ្នឹង ត្រូវក្បាលមួកឥឡូវពួកឯងដាក់ពាក្យប្តឹងទេ ហ្នឹងចាំមើលសួរលើមួយបងខ្ញុំទៅ ឥឡូវដាក់ពាក្យប្តឹងពួកអាក្មេងស្ទាវវាយឯងទេ អត់ទេ អត់ទេ បាទ អត់ដាក់ឯណោះ បាទ វាត្រូវស្រាលដែរ បាទ ចុះការដោះស្រាយចរាចរណ៍មកអី គេអត់សម្រួលបង គេសម្រួលទេគេទាប្រហែល 200 គេទា200 បាទ មកទៅកន្លែងណាខ្លះ គេអ្នកបុកខ្ញុំហើយគាត់អ្នកខូចខាតផ្នែកអញ្ចឹងណា ផែនដាននេះ បាទ ទា200ហើយឯងឲ្យគេប្រហែល 5 10ម៉ឺន 5 10ម៉ឺនទេ បាទ អបើមកត្រូវខ្លាំង5 10ម៉ឺនយកកើតទេបើសមុំមួយគាត់កើតទេ5 10ម៉ឺនអត់ទេអញ្ចឹងអនឡាញដាច់200ហ្នឹងឯង អត់ដាច់200ទេខ្ញុំចង់បានតែមួយថ្មីទេបង អីគេត្រូវអីគេកន្លែងណាខ្លះមិញ មើល អូចាអូននោះថាអនឡាញទា200 មិនបងខ្ញុំទា200 មិនបងទា200 បាទ ឥឡូវមកស្អាតវិញ បាទ លិចមុខមក4ម៉ូតូគ្នាប្រហែលជា8នាក់ប្រដាប់ទៅដោយមួកសុវត្ថិភាព SPC ដែលបានធ្វើការវាយអាប្អូនប្រុសនោះភ័យពេកក៏ជិះបានជិះបុកម៉ូតូ Scoopy នេះបាទជាអសង្ឃបុក Scoopy ហើយត្រូវបានខាង Scoopy ដំបងទា200ដុល្លារចុងក្រោយនេះឲ្យធ្វើមកស្អាតឡើងវិញបងប្អូនប្រិយមិត្តជនម៉ូតូ Scoopy ដែលគាត់ដឹកអញ្ជូននេះបងប្អូនប្រិយមិត្តជនដែលបកកនឹងការភ្ញាក់ផ្អើលខ្លាំងមែនទែនអេអាបងប្អូនណាចេញពីមើល concert មកមិនទាន់បានទៅដល់ផ្ទះរៀបនិយាយគ្នាថាមិនបាយជួគ្នាទៅផ្ទះដីផ្ទះរៀងរៀងខ្លួនត្រូវបានគេពាត់វាយហើយគេជិះម៉ូតូទៅបាត់អាឯងនេះភ័យមកបុកគេទៀតបងប្អូនប្រិយមិត្តជនឥឡូវគឺសមត្ថកិច្ចនាំទៅខាងប៉ុស្តិ៍នគរបាលរដ្ឋបាលអឺចំចៅទី1ដើម្បីធ្វើការបន្តទៀតដោយសារពួកគាត់សម្រួលគ្នាមិនត្រូវទេនៅកន្លែងនេះបាទឈប់កន្លែងហ្នឹងចឹងមកឈប់លើស្ពានអញ្ចឹងអាពួកនិយាយគ្នាណាគ្នាមាន5នាក់ដែរ3 4ម៉ូតូដូចគ្នាអាបំបាយគ្នាទៅផ្ទះដេករៀងខ្លួនចេញមកមើល concert ម្ដុំដីឡូទូប្រូហ្នឹងអាក៏ត្រូវបានក្រុមក្មេងទំនើងហ្នឹងមកពីណាទេប្រហែលជា4ម៉ូតូបាទប្រដាប់ទៅដោយមួក SPC អាមួកតែងតែងចំណាំពាក់អក្សរ SPC ហ្នឹងដកវាយដកវាយអាប្អូននោះភ័យពេកជិះម៉ូតូទៅបុកជាមួយម៉ូតូដឹកជញ្ជូននោះក៏ខ្ទប់ក្លៀនជាងនោះបងប្អូនប្រិយមិត្តទជនបាទហើយក៏ធ្វើការសុំសម្រួលចរចាជាមួយម៉ូតូ Scoopy ដែលបុកហ្នឹងទៅគឺខាង Scoopy ទាដបងហ្នឹង200បាទបន្ទាប់មកទៀតទាធ្វើមកស្អាតនៅតែមិនត្រូវរើគ្នានេះកន្លែងដែលបុកចូលជាងនេះអានេះចេះសំណាងវាមិនរងរបួសធ្ងន់ណាបងប្អូនបុកចំញ៉ៃនេះចប់ចប់បដ ாய் នេះជ្រុងញ៉ៃនេះខ្ទប់កលៀនជាងកន្លែងនេះរវាងអាសង្ឃនិងម៉ូតូ Scoopy បាញ់មិញហ្នឹងដែលសមត្ថកិច្ចនាំទៅប៉ុស្តិ៍នឹងបងប្អូនប្រិយមិត្តជនហេតុការណ៍នេះបានកើតឡើងនៅយប់រំលងត្រៀមឈានចូលថ្ងៃទី30ខែមីនាឆ្នាំ2026នេះនៅតាមបណ្ដោយផ្លូវបេតុងបន្លាយលូទួលបរដែលនៅក្នុងសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផ្ដាំផ្ញើបងប្អូនយើងដែលជាក្រុមក្មេងទំនើងដកខ្លួនហើយដកខ្លួនទៅកុំឲ្យមានជាប់ទុកជាប់ទោសជាប់គុកជាប់ច្បាប់អាព្រោះឥឡូវហ្នឹងគឺសមត្ថកិច្ចគាត់ធ្វើការប្រក្រាបខ្លាំងមែនទែនទៅលើក្រុមក្មេងទំនើងទាំងអស់ហ្នឹងហើយនៅតែប្រព្រឹត្តការដែលដេញវាយគ្នាវាយចេះមួយចេះពីរនឹងបាទអត់ខ្លាចញញើតនឹងគុកចង្វាក់នឹងតែម្ដងអញ្ចឹងចុងក្រោយផ្ដាំផ្ញើទៅបងប្អូនយើងទាំងអស់គ្នាគឺកែខ្លួនទាំងអស់គ្នាកុំដើរប្រព្រឹត្តអំពើអញ្ចឹងអាចមានទោសមានទណ្ឌជាប់គុកជាប់ច្បាប់អរគុណប្រិយមិត្តតាមដានទស្សនា បងប្អូនគួរតែមានកៅអៀយិនសិនយ៉ាងធាទុកក្នុងផ្ទះព្រួយអាចជួយបងប្អូនបានបងប្អូនដែលមានអាការៈដូចជាចុកដៃចុកជើងចុកចង្កេះចុកឆ្អឹងខ្នងកັບសរសៃគៀបសរសៃហើមសរសៃពតសរសៃចុកសរសៃឈឺក្បាលវិលមុខបាទគ្រុនផ្ដាសាយស្រឿនស្រាយក្នុងខ្លួនបងប្អូនខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹងកៅអៀយិនសិនយ៉ាងធាបងប្អូនអាចរកទិញបានគ្រប់ដេប៉ូតំណាងចែកចាយរបស់ក្រុមហ៊ុនកៅអៀយិនសិនយ៉ាងធាបានទូទាំងប្រទេស។